ចំពោះការលើកកម្ពស់សេវាសុខាភិបាលរាជរដ្ឋាភិបាលបានដាក់ចេញនៅវិធានការចាំបាច់នានាដើម្បីបង្កើនគុណភាពសេវាសុខាភិបាលសាធារណៈនៅមូលដ្ឋានដោយយកចិត្តទុកដាក់ជាពិសេសលើមណ្ឌលសុខភាពនិងមន្ទីរពេទ្យបង្អែកស្រុកដែលរួមមានការបង្កើនបរិមាណនិងគុណភាពថ្នាំនិងបរិក្ខារពេទ្យការជំរុញសេវា24ម៉ោងលើ24ម៉ោងនិង7ថ្ងៃក្នុងមួយសប្តាហ៍ការពង្រឹងក្រមសីលធម៌និងការទទួលខុសត្រូវវិជ្ជាជីវៈរបស់បុគ្គលិកសុខាភិបាលនិងគ្រូពេទ្យក៏ដូចជាការពង្រឹងសមត្ថភាពក្នុងការផ្តល់សេវាសុខភាពសាធារណៈខ្ញុំបានទទួលព័ត៌មានពីប្រជាជនជាច្រើនអំពីការសប្បាយចិត្តនិងការជឿទុកចិត្តកាន់តែខ្លាំងឡើងទៅលើស្ថាប័នផ្តល់សេវាកម្មសុខាភិបាលរបស់រដ្ឋជាពិសេសមណ្ឌលសុខភាពពាក់ព័ន្ធទៅនឹងការផ្តល់គុណភាពសេវាក៏ដូចជាថ្នាំជូនដល់ប្រជាពលរដ្ឋហើយខ្ញុំសូមយកឱកាសនេះអរគុណទៅដល់លោកគ្រូពេទ្យអ្នកគ្រូពេទ្យរបស់យើងគ្រប់កន្លែងដែលបានខិតខំបំពេញភារកិច្ចបម្រើប្រជាពលរដ្ឋដ៏ល្អហើយយើងនឹងបន្តការងារនេះទៅមុខទៀតធ្វើយ៉ាងណាឲ្យសេវាគុណភាពនៃការផ្តល់សេវានៅមណ្ឌលសុខភាពពេទ្យបង្អែកស្រុកនឹងពេទ្យគ្រប់កម្រិតរបស់យើងកាន់តែមានប្រសិទ្ធភាពនឹងផ្ដល់សេវាដល់កាន់តែល្អនឹងទុកចិត្តរបស់ប្រជាពលរដ្ឋរបស់យើងនៅក្នុង12ខែនេះផងដែរខ្ញុំក៏បានសម្ពោធដាក់ឲ្យប្រើប្រាស់នៅសមិទ្ធផលធំធំក្នុងវិស័យសុខាភិបាលផ្សេងទៀតរួមមានមន្ទីរពេទ្យជាតិដែលជួសន្តិភាពដែលមានជាង9000គ្រែមន្ទីរពេទ្យដែលជួសែនកោះធំនឹងអាគារបម្រើសេវាវះកាត់បំពាក់ឧបករណ៍ទំនើបនៅមន្ទីរពេទ្យបង្អែកសៀមរាបផងដែរ